នាព្រឹកថ្ងៃទី5ខែកញ្ញាឆ្នាំ2020លោកខូរីដាអភិបាលរងខេត្តតំណាងអាយកដមម៉ៅធុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានដឹកនាំដំណកូនកងោកអមតាមសងខាងផ្លូវបុផាលាក់ខ្លួនថត់ក្នុងឃុំ6ស្រុកវិលវែងខេត្តពោធិ៍សាត់នៅត្រង់ចំណុចភ្នំ1500ដោយមានការចូលរួមពីអភិបាលក្រុងស្រុកថ្នាក់ដឹកនាំមន្ទីរអង្គភាពជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3លោកមេភូមិមេឃុំព្រមទាំងយុវជនយុវនារីជាច្រើនរូបទៀត លោកខូរីដាបានថ្លែងថាការដាំដំណាំកងោកពិតជាមានសារៈសំខាន់ណាស់គឺដើម្បីបង្កើនធនធានធម្មជាតិឡើងវិញការពារធនធានធម្មជាតិចម្រុះរក្សាបរិស្ថានបៃតងគុណភាពដីជំរកមនុស្សសត្វដែលអាចធ្វើឲ្យយើងកាត់បន្ថយបាននូវភាពប្រឈមនិងគ្រោះមហន្តរាយដល់គ្រោះរាំងស្ងួតបំរែបំរួលអាកាសធាតុភ្លើងឆេះព្រៃខ្យល់កន្ត្រាក់ទឹកជំនន់ដែលបណ្ដាលមកពីការបាត់បង់ព្រៃឈើហើយព្រៃឈើគឺជាប្រភពធនធានធម្មជាតិដ៏សំខាន់សម្រាប់ប្រទេសជាតិ ជាពិសេសអតិទិនភ្នាក់ងារទេសចរមកទស្សនាផ្លូវបុផាលាក់ខ្លួនភ្នំ1500នៅក្នុងខេត្តពោធិ៍សាត់កាន់តែច្រើនឡើងថែមទៀតពីមួយឆ្នាំទៅមួយឆ្នាំលោកបានថ្លែងបន្តទៀតថាការដាំដើមឈើមិនមែនជាកាតព្វកិច្ចរបស់ជនណាម្នាក់ផ្ដាច់មុខនោះទេតែជារបស់យើងទាំងអស់គ្នាដែលចាំបាច់ត្រូវមានការចូលរួមទាំងមន្ត្រីអាជ្ញាធរខេត្តមន្ទីរអង្គភាពអង្គការនិងប្រជាពលរដ្ឋតាមមូលដ្ឋានផ្ទាល់តែម្ដង ទន្ទឹមនឹងនេះដែលបង្ហាញអំពីផលវិបាកនៃការបាត់បង់ព្រៃឈើថាគ្មានព្រៃឈើនិងគ្មានទឹកភ្លៀងនិងឈានទៅជួបការពិបាកដោយមិនអាចបង្កបង្កើនផលដំណាំបានជាចុងបញ្ចប់លោកសូមអាជ្ញាធរគ្រប់លំដាប់ថ្នាក់បង្កើនកិច្ចការពារសុវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់សាធារណៈរបៀបរៀបរយនិងសម្រួលចរាចរណ៍បានល្អប្រសើរដើម្បីបង្កលក្ខណៈងាយស្រួលជូនដល់បងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរនៅក្នុងអំឡុងពេលបុណ្យភ្ជុំន